មហាកសបៈទៅបិណ្ឌបាតនាងនឹងនៅមើលចាប់មើលអីកុំឲ្យស៊ីស្រូវនៅឯស្រែលីងលាចទៅយកលាចទៅដាក់បាតលោកទៅដាក់បាតលោកដល់ដើមមកវិញពោះចឹកងាប់នៅក្នុងឯងមានពីណាយកប្រឡងទៅដាក់កើតទេវតាភ្លាមយប់នឹងពុំសម្លឹងមើលបតិស័យបនខ្លួនឯងដឹងថាអូឯសាលោកម្ចាស់នឹងបានកើតនឹងបានយកបោះទឹកអីទឹកនឹងយកមកបោះគាត់លោកទៀតផងពេលយប់ហ្នឹងដូច្នេះស្ដាប់ធូរនឹងស្ដាប់ឲ្យចេះអញ្ចឹងណាកុំឲ្យនៅតែធ្វើអីធ្វើតតតែគ្នាអត់ដឹងរឿងហ៎រឿងប្រឡងនឹងគេធ្វើរៀបឲ្យមនុស្សនឹងឃើញមនុស្សចិត្តស្លាប់នឹងឃើញដើម្បីឲ្យសំកល់ថានេះរបស់នេះដូចជារបស់លោកឪពុកអ្នកម្ដាយខ្ញុំនឹងយករបស់នេះទៅប្រគេនលោកហើយបើសិនជាលោកមកហើយចាំបាច់ទុកប្រឡងនឹងធ្វើអីយកអានោះប្រគេនលោកឲ្យអ្នកនឹងឃើញបណ្ដោយទៅតាន់មានជីវិតរស់នៅកុំចាំបាច់ដល់ងាប់ហ៎ងាប់ដឹងដែរដឹងគេយកទៅប្រគេនលោកដែរនៅតែអត់ត្រូវធ្លាក់នរុប្រុសប្រុសហើយមានចាំមានបានមកដឹងគេប្រគេនលោកឯណាអីយ៉ាប់មែនណាណាអូដូចជារឿងអីរឿងគេស្លាប់អីគេដាក់កាក់ក្នុងមាត់អីចឹងតាមពិតបុរាណមិនមែនល្ងងទេពិតបុរាណស្ទើរឯងល្ងងហ៎អ្នកធ្វើពីដើមមកចាស់ចាស់មិនមែនល្ងងជាងក្មេងចំនួនក្រោយប្រមាណទេដាក់កាក់ក្នុងមាត់ហ្នឹងដើម្បីបង្ហាញអ្នករស់ត្រូវប្រឹងប្រែងណាធ្វើបន់ធ្វើកសលឲ្យហើយព្រោះងាប់ទៅយកអីទៅមិនបានទេសូម្បីដាក់កាក់ក្នុងមាត់ក៏យកទៅមិនបានដែរដើម្បីបញ្យល់តែប៉ុណ្្នឹងទេរហូតដល់តែកើតជាពាក្យប្រក់បាត់ស្មោថាសូម្បីតែកាក់ដែលគេដាក់នៅក្នុងមាត់ចោលនៅរេរត់យកទៅមិនបានតែនេះស្គិបស្មូតប្រាំអញ្ចឹងទៀតហ៎ចាក់ស្មូតឡោងឡោងពេលឡងដែរលឺទេណាហើយដល់តែយើងវាអត់មានការបញ្យលការអធិប្បាយថាដាក់ទៅចាយតាមផ្លូវសុខយមរាជយមរាជអីក៏ភ្លើម្លេះតាមទឹកយមរាជមិនទៅភ្លើទេណាទៅតិចដីគេនៅទៀតនឹងហើយអញ្ចឹងបានថាហ្នឹងឥឡូវគេដុតប៉ាសពតឲ្យទៀតនៅរស់ធ្វើតេស្តទៅអាមេរិកចោលផងតែមុំងប់ហ្នឹងហើយហើយមកតែប៉ុណ្្នឹងដុតវីឡាឲ្យទៀតនៅរស់រស់ស៊ីមួយជីវិតរស់វីឡានៅមិនបានផងហើយមុំងប់ឯងដុតខ្ទេចតែវាទុកលុយហ្នឹងធ្វើបន់ធ្វើកុសលទៅវាមិនល្អនិយាយអញ្ចឹងទៅប៉ាទៀតហើយឥឡូវហ្នឹងខ្មែរធ្វើចិនអស់ហើយមែនទេណែពីមុនផ្សែងនៅទាំងផ្សារឥឡូវផ្សែងដល់ចកាអស់ហើយហើយដល់ខ្មែរផ្សែងដែរវាទៅចរើនទៅចិនទៅនោះចិនលក់ដាច់ហ៎ណែលើពេលផ្សែងចំណេញចិនចំណេញខ្មែរអើផ្សែងទៀតទៅឲ្យចិនលក់ស៊ីបានផងហ្នឹងហើយអឺដោយពេលងាប់គេមិនដាក់ស្បូវភ្លាំងចងជាមួយមឈូសជាប់ក្បាលមនុស្សដាទៅមែនទេបូរាណតែងតែមានបទប្រៀបធៀបលោកប្រៀបធៀបទៅតណ្ហាឲ្យដឹងថាសត្វលោកទៅដល់ទីណាក៏ត្រូវតណ្ហានឹងចងឆ្វាក់គ្រាកទុកនៅក្នុងវត្តដាក់នេះដោយមនុស្សដែលដើរទៅខាងមុខនឹងអញ្ចឹងគឺត្រូវតណ្ហាចងជាប់អញ្ចឹងណាបើចង់រួចទីចំណងភពនេះតលតែកាត់ខ្សែតណ្ហាបានទៅដល់នោះបានគេកាត់អាខ្សែនឹងដុតអស់ទៅឬក៏គេចោលទៅបន្តែយើងអត់ទេដាក់អានឹងដើម្បីនាំពលឹងទៅគឺទៅយើងចេះទៅអហើយដូចជាដាក់ទងសអីហ្នឹង
យូរយូរហៅថាទុំពលឹកបើនិយាយពីពលឹងពុទ្ធសាសនាអត់មាននិយាយទេតាមពិតបុរាណលោកអត់ដាក់ទុំអីទេដាក់ទុំសគឺទុំចាញ់បដាល់គ្នាដាល់គ្នាបើគេបោះទុំសជាសញ្ញាថាម៉េចចាញ់យ៉ាងណាពេញពេងប់គេលើកទុំសលើកទុំសនឹងជាសញ្ញាប្រាប់ថាខ្ញុំចាញ់ហើយប្រាប់មនុស្សអ្នករស់ដែលឃើញទុំនឹងឲ្យប្រយ័ត្នប្រយែងតន្តិចទៅចាញ់ដោយតែខ្ញុំលើកទុំសដូចតែគ្នានោះអានឹងជាការឧបមាឲ្យអ្នករស់នឹងមើលអ្នកងាប់នោះគ្មានដឹងទេតែដាក់ទុំសនឹងចាស់ចាស់ដាក់ទុំសនឹងជាទុំចាញ់ឲ្យអ្នករស់នឹងមើលហើយយើងរាល់ថ្ងៃនឹងទុំសលើកបដាបដាហើយសក់ស្កូវនឹងមិនទុំសប៉ិនព្រមទេបើកែសអាចដាក់ដកខ្មៅមែនទុំសតាទុំសទុំចាញ់ណាអាចដូចប្រាយលេខណាប្រាយលេខបុរាណលោកធ្វើមិនល្ងងទេលោកមើលក្នុងគម្ពីរបត្រៃវិដកឬអន្តកថាឃើញថាដូចជាវិនិយវេសីតេសៈលោកពិចារណាថាខ្លួនលោកមួយនេះងាប់រយរាយឆ្អឹងនៅលើផែនដីនេះมันមានកន្លែងណាដែលថាมันធ្លាប់ដាក់ឆ្អឹងมันធ្លាប់ដាក់សាកសពរបស់លោកទេនេះបុរាណឃើញកន្លែងហ្នឹងប្រាយលេខហ្នឹងជាសញ្ញាប្រាប់អ្នករស់ថាមនុស្សយើងកើតចាស់ឈឺស្លាប់កើតងាប់កើតងាប់ទៅវិញហ្នឹងឆ្អឹងរយរាយលើផែនដីដូចជាលេខហ្នឹងអញ្ចឹងប៉ុន្តែបញ្យលអញ្ចឹងទៅបាច់លេខឲ្យខ្មោចស៊ីទៅវិញរហូតដល់បាច់លុយទៀតផងរហូតដល់បាច់ទ្រព្យស្កទៀតផងអាហ្នឹងវាចេះតែខ្លាយមែនទេហ្នឹងហើយអ្នកខ្លះហ្នឹងម៉ែឪនៅរស់មិនតាន់បច្ចុកទេម៉ែឪងាប់បានបច្ចុកបច្ចុកបាយមានទេយើងដល់ហ្នឹងមានទេហើយបច្ចុកធ្វើអីឥឡូវហ្នឹងបើបញ្ចុកជាសញ្ញាថាប្រាប់អ្នកដតីថាមើចុះស៊ីបានទៅនៅរស់ទេទ្រព្យសម្បត្តិហ្នឹងងាប់ស៊ីអត់កើតទេដាក់បាននៅប៉ុណ្ណឹងអាហ្នឹងល្អប៉ុន្តែបើមានមង្គលភ្នាក់ផ្អើជឿថាបច្ចុកទៅឲ្យបានសេរីសួស្តីយ៉ាងនេះយ៉ាងនោះកន្ធំអានឹងកាន់តែប្រេះប្រដាស់មែនទេណាអាក្រក់មើលមិនទៅមនុស្សងាប់ទៅបច្ចុប្បាយមិនចំេមចំមសម្ាមប៉ាដល់ហ្នឹងហើយណោះធ្វើទេទូបីធ្វើក៏មានឆ្លើយដែរហ្នឹងហើយគួរអាណិតខ្មោចម៉ែនឹងអីម្លេះរស់គេមិនព្រមបច្ចុប្បាយដល់ងាប់ស៊ីមិនកើតបានគេបច្ចុប្បាយគេបច្ចុកតាមទឹកខ្លាចចង្រៃសោះជឿនការទៅសែនខ្មោចម៉ែខ្មោចអ៊ូនឹងខ្លាចខ្មោចម៉ែអ៊ូកាច់ទេចង់រស់ស៊ីមានបានទេបានទៅសែនទៅបើថាទៅដឹងគុណទេទៅមិនសូវទេអីហេអីមិនប្រកាសទេនងអើយទៅភ្ជុំឯហ្នឹងខ្លាចម៉ែអ៊ូជេទេមិនដឹងហ្នឹងហើយប្រហែលវត្ត7វត្តឯណានេះអេកុំនិយាយច្រើនពេកប៉ះញាតិញោមឈប់មុនឲ្យទេណាប៉ុន្តែតាមពិតទៅបានដឹងល្អណាដូចយើងដើរអញ្ចឹងកាលណាយើងដើរផ្លូវកាត់ល្អកុំដើរផ្លូវវាងច្រើនពេកណាហើយការសម្ដែងធម៌ព្រះសម្មាសម្ពុទ្ធបានបញ្ញាបយលអស់ហើយមង្គលសេរីសួស្តីនឹងនៅក្នុងមង្គលអសូតមានគ្រប់អស់ហើយនៅឡើយតែយើងមិនបានមើលមិនបានសិក្សាសួរថាធ្វើយ៉ាងណាដើម្បីចម្រើនចិត្តនឹងឲ្យវាផុតស្លេះអីចឹងណាណាគឺដោយការយល់ដឹងអំពីធម៌របស់ព្រះអង្គនឹងឲ្យបានជាក់ច្បាស់ការស្ដាប់ច្រើនណាស្ដាប់ច្រើនទៅនឹងមានរបាយច្រើន
ដូចជាពេលហ្នឹងឧបាសកមានរាងកាយទរុនតរេត្រុតត្រមក្រំក្រាគឺលំបាកជាងនៅពីក្មេងណាដូចជាសម័យព្រះអង្គអ្នកកលៈបៃតាបានទៅជួបព្រះអង្គទៅដល់ព្រះអង្គសួរសុខទុក្ខថាមនីលំបាកសក់តើអ្នកអាចត្រង់បានទេរាងកាយនឹងអាចប្រព្រឹត្តទៅបានទេអ្នកកលៈបៃតាក្រាបទូលថាបងពុទ្ធព្រះអង្គដែលចម្រើនក្នុងរាងកាយរបស់ទូលបង្គំមានការលះហិតលះហៃណាស់ក្តៅក្រហាយណាស់ញាប់ញ័រណាស់មិនស្ងប់សោះបានព្រះតមានប្រភេទព្រះអង្គត្រាស់សម្ដែងថាមនីលបាសកត្រូវហើយឲ្យវាលះហិតលះហៃក្តៅក្រហាយទៅផ្លូវកាយទៅចុះសូមកុំឲ្យលះហិតលះហៃក្តៅក្រហាយផ្លូវចិត្តគាត់ត្រេកអររីករាយក្រាបថ្វាយបង្គំលាព្រះរាមេរភិទៅជួបព្រះសិរីបុត្រទៅជួបព្រះសិរីបុត្រព្រះសិរីបុត្រសួរថាញោមបានទៅកោព្រះសាស្តាបានលើពាក្យអ្វីពិសេសទេបានទូលប្រកេតលោកថាងបបិទ្ធលោកម្ចាស់ខ្ញុំកណ្ដាលទៅព្រះអង្គត្រាស់ថាឲ្យខ្ញុំព្រះអង្គនេះក្តៅក្រហាយទៅផ្លូវកាយសូមកុំឲ្យក្តៅក្រហាយផ្លូវចិត្តហើយព្រះសិរីបុត្រសួរថាចុះញោមយល់ដែរពាក្យហ្នឹងវាអត់យល់បានមករោលោកម្ចាស់ហ្នឹងឲ្យជួយបកស្រាយណាហើយបានលោកថាឯងទៅជួបព្រះអង្គជាធម្មរាជាទៅឲ្យមិនសួរព្រះអង្គឲ្យហើយមកសួរអាត្មាខ្ញុំក៏បានគាត់ថាអីតអពេកវាភ្លេចសួរទៅណាបានព្រះអង្គនិយាយរោណាបានលោកបញ្យលបញ្យលថាមានលោកបាសកការដែលព្រះដើមមានប្រភពព្រៀនបដៅថាកុំឲ្យលះហិតលះហៃផ្លូវចិត្តនោះគឺត្រង់ដែរកុំប្រកាន់នៅរាមរូបនេះឯងថាជារបស់ខ្លួនយល់ទេរូបជារបស់ខ្លួនវេទនាជារបស់ខ្លួនសញ្ញាជារបស់ខ្លួនសង្ខារជារបស់ខ្លួនវិញ្ញាណជារបស់ខ្លួនគឺត្រូវមានបញ្ញាកំណត់ដឹងថារូបមានសេចក្តីទ្រុតទ្រោមក្រំគ្រាជាធម្មតាវេទនាប្រព្រឹត្តទៅដើម្បីអាពាធជាធម្មតាសញ្ញាសង្ខារវិញ្ញាណក៏ដូចគ្នាព្រោះជារបស់កើតអំពីបច្ច័យមិនមែនជារបស់យើងកាលណាពិចារណារឿយរឿយឃើញថារូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះជារបស់ដតីមិនមែនជារបស់យើងយើងក៏មិនចាប់ប្រកាន់ថារបស់អញវិនាសហើយរបស់អញសាបសូន្យហើយរូបកាយរបស់អញនឹងបាត់បង់ហើយការដែលមិនក្តៅក្រហាយយ៉ាងនេះឈ្មោះថាការមិនក្តៅក្រហាយផ្លូវចិត្តយល់ទេសុំឲ្យរូបនឹងវាចាស់ទៅចុះប៉ុន្តែមិនមែនចាស់យើងវាចាស់រូបហ្នឹងត្រង់ចំណុចហ្នឹងឯងដែលឈ្មោះថាមិនប្រកាន់មិនក្តៅក្រហាយផ្លូវចិត្តនឹងសំឲ្យពុទ្ធបរិស័ទមានរបាសកហែមប៉ាន់ជាដើមនឹងរស់នៅជាមួយពធូរសតញ្ញៈធម្មោអ្នកចរិងពេតិធូររបស់សប្បុរសមិនចូលទៅកាន់ការចាស់ជរាឡើយឲ្យទ្រុតទ្រោមឲ្យក្រំគ្រាតែរូបកាយនេះចុះកាលណាអស់រូបរាងកាយនេះយើងអាចផ្លាស់សម្បករូបនេះកាន់យកនៅសម្បករូបថ្មីជាទេវតាជាមនុស្សថ្មីបំពេញកុសលតទៅទៀតដូចជាពុះដែលសកសំណក់ហើយមិនស្ដាយសម្បករូបដូចឆោដែរទាំងសូមអនុមោទនាណាហេតុតែនឹងបច្ច័យនឹងស្អីហ៎ណាគឺឯងបច្ច័យអារម្មណ៍ឡាប់បច្ច័យណាហេតុតបច្ច័យអារម្មណ៍បច្ច័យហេតុនេះបើនិយាយពីតួហេតុមាន6អញ្ចឹងណាគឺលោភៈទោសៈមោហៈអាហ្នឹងហេតុនៃអកុសលឃើញទេអញ្ចឹងការប្រព្រឹត្តអកុសលគ្រប់បែបទាំងអស់ដោយសារមានហេតុហ្នឹងគឺទោសៈមោហៈលោភៈហ្នឹងឯងគឺជាហេតុ
នៃអំពើអាក្រក់ហើយដល់ទៅ3ទៀតអលោភៈអតោសៈអមោហៈអានឹងវាជាហេតុនៃអំពើល្អណាជាមូលហេតុនៃអំពើល្អដល់ទៅពាក្យថាបច្ច័យណាពាក្យថាបច្ច័យគឺសរុបរួមទាំងអស់អ្វីដែលវាអាចបង្កើតអ្វីមួយទៀតបានហៅថាបច្ច័យទាំងអស់អញ្ចឹងណាឧទាហរណ៍ដូចជារូបដែលយើងមើលឃើញហ្នឹងឯងវាអាចជាបច្ច័យឲ្យកើតចក្ខុវិញ្ញាណអាហ្នឹងរូបហ្នឹងឯងគេហៅថាបច្ច័យដែរសំបីហេតុហ្នឹងក៏ជាបច្ច័យដែរប៉ុន្តែបច្ច័យជាពាក្យសាធារណៈប្រើសរុបរួមដូចជាចិត្តមួយរលត់ទៅជាបច្ច័យឲ្យចិត្តមួយទៀតកើតឡើងអាហ្នឹងចិត្តមុនហ្នឹងក៏ជាបច្ច័យដើម្បីឲ្យចិត្តមួយទៀតកើតឡើងអាហ្នឹងជាបច្ច័យហ่ะប៉ុន្តែដល់តែយើងវាច្រើនច្រឡំពាក្យដល់តែយើងនិយាយថាអ្វីអ្វីកើតឡើងព្រោះហេតុបច្ច័យអ្វីអ្វីកើតឡើងព្រោះហេតុបច្ច័យពាក្យនិយាយនេះមិនមែនសំដៅតែហេតុ6ដែលស្មានលើកឡើងទេគឺហេតុបច្ច័យទាំងអស់ណាហេតុណាក៏ដោយណាដូចជាថាយើងបាននៅរបស់ល្អឬក៏ចិត្តដែលកើតឡើងបានអាស្រ័យដែលមានរូបជាទីអាស្រ័យណារូបនឹងឯងក៏ជាហេតុបច្ច័យធ្វើឲ្យចិត្តនឹងកើតឡើងអញ្ចឹងពាក្យនិយាយហេតុបច្ច័យហ្នឹងគឺហេតុបច្ច័យច្រើនយ៉ាងតែបើយើងចែកឲ្យដាច់ហេតុបច្ច័យហេតុបច្ច័យហ្នឹងសំដៅហេតុ6ដែលស្មានរៀបរាប់ហ្នឹងឯងយល់ទេហ្នឹងណាចាំហើយណាមានទេទេនឹងប៉ុន្តែម៉ោងដល់ហើយអាត្មាត្រូវបញ្ញត្តិទៅវិញផងបានសម្រាកបន្តិចម៉ោង2ជាងហ្នឹងត្រូវបង្រៀនទៀតអញ្ចឹងប៉ណ្ណឹងចាស់សូមអញ្ញាតញោមរស់នៅក្នុងសភាពនៃបុគ្គលជាអ្នកត្រជាក់សំថាជាអ្នកមានសិលគ្រប់ព្រះអង្គគ្រប់គ្នាទាំងសូមអនុមោទនាដូចជាពធទាំងអស់មាន30,000រៀលណាអាចូលរួមជាមួយម្ចាស់ដើមបុណ្យទាំងណាដែលសហហេមប៉ាន់ហ្នឹងដើម្បីចាត់ចែងក្នុងកម្មវិធីបុណ្យត្រូវវណ្ណាកណាក្តីឬក៏ចង់ចាត់ចែងធ្វើអីក្តីនៅក្នុងកម្មវិធីបុណ្យព្រឹកនេះណាអ្នកមោតសភកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតសភកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតសភកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមថរតនតយស្សៈខ្ញុំព្រះអង្គសូមលើកំបាំងអញ្ជើញនមស្ការថ្វាយបង្គំទៅទឹកដើមពុគ្គលនៃព្រះអរិយបុគ្គលទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមមួយលើដោយព្រះធម៌ដែលជានិយានិកធម៌ដ៏ប្រសើរគង់គង់នៅក្នុងថ្ងៃនេះគឺថ្ងៃអាទិត្យហ្នឹងណាអាទិត្យច័ន្ទច័ន្ទណាជុំមិនដាក់នេះថ្ងៃអូអានេះថ្ងៃម្សិលទេណាហ្នឹងថ្ងៃច័ន្ទ10រួចត្រូវនៅថ្ងៃទី18ខែពិសាឯកសារពុទ្ធសករាជ2553
ប់ធ្វើនៅកម្មវិធីបន់មានប្រប់ធ្វើនៅកម្មវិធីបន់ការប្រសាមគ្គីដើម្បីកសាងនៅឧបដ្ឋានសាលាវត្តលហុងដកឃើញតាមលហុងណែវត្តជាយ៉ងសាហើយហើយលហុងហ្នឹងហើយគួរតែដាំដាំលហុងឲ្យច្រើនដើម្បីឲ្យវាស៊ីឈ្មោះលហុងនេះណែអត់មានទេទៅសំខាន់បងណែខ្ញុំចំណាលើស្រុកស្ទោងខេត្តកំពង់ធំទៅចឹងមានការប្រកកម្មវិធីបន់តាំងពីថ្ងៃម្សិលថ្ងៃអាទិត្យណែហើយនឹងមានការសម្ដែងពធទេសនារួចម្ដងហើយចឹងហើយថ្ងៃនេះជាថ្ងៃទី2នៃកម្មវិធីបន់វេលាម៉ោង4រសៀលនេះខ្ញុំកណាអាត្មាភាពបានទទួលនៅការរាប់អានពីលោកគ្រូចារិកាព្រះសង្ឃអាចារ្យគណៈកម្មការញាតិញោមពុទ្ធបរិស័ទទាំងអស់នៅនេះទីវត្តលហុងនេះទាំងដើម្បីបានសម្ដែងពធទេសនាណាចាប់ដើមធ្វើប្រមាណខែហើយសាលាហ្នឹងហ៎ឆ្នាំហើយបងមួយឆ្នាំហើយណាអស់លុយប្រមាណហ៎អស់100លានអស់100លានហ៎ណាបងតាំងពីធ្វើមកណា100លានទៅបានប៉ុណ្ណឹងខ្ញុំគ្រឹះខាងក្រោមបងទៅដាក់អូអស់គ្រឹះខាងក្រោមផងណា100លានច្រើនណាស់ណោះណា40លានវា10000ដុល្លារ800000អស់80លានវា2000025អូដល់គិតចឹងមិនដឹងថាល្មមដែរព្រោះចាក់គ្រឹះផងអីផងណាណាសម្ភារៈថ្លៃណានឹងរបស់សិតតែយើងធ្វើវាអត់កើតដែកស៊ីម៉ងអីអីហ្នឹងសិតតែជារបស់ដែលយើងធ្វើអត់កើតណាហើយត្រូវទិញគេទាំងអស់ណាហើយដើម្បីឲ្យបានប្រាក់កសាងបន្តទៅទៀតហ្នឹងមានតែរួបរួមកម្លាំងគ្នាធ្វើបន្តការអញ្ចឹងទៅព្រោះយើងឥឡូវមិនងាយមានសិទ្ធិកហបតីអីមកម្នាក់ឯងម្នាក់ឯងនោះទេអញ្ចឹងមែនទេណាហ៎ខ្ញុំគាត់នេះទៅអត់កាន់ហ្នឹងណាបើពីដើមស្រុកស្រែក៏មានសិទ្ធិដែរណាសម័យព្រះអង្គដូចជានៅក្នុងខេត្តមួយមួយឬក៏ស្រុកអីហ្នឹងមានសិទ្ធិប្រចាំស្រុកអីចឹងដែរតែយើងឥឡូវដូចមិនសូវមានទេហ៎មានណាតែដោយសារមិនមានអញ្ចឹងហើយបានយើងបានឱកាសធ្វើបុណ្យព្រោះមានលោកសិទ្ធិមកអស់នឹងគ្មានឱកាសធ្វើបុណ្យគេទេមែនទេហ្នឹងហើយគឺថាបានធ្វើមិនងាយហើយអញ្ចឹងទៅយើងបានសំមួយឆ្នាំបន្តិចឆ្នាំបន្តិចចូលរាល់តែឆ្នាំអញ្ចឹងទៅបើលោតលោកសិទ្ធិកហបតីណាមួយមកយកទៅឯងហ្នឹងអស់អស់ពេលធ្វើបាត់ហើយណាដូចវត្តពុកពារាមអីវត្តពុកពារាមលោកយាយវិសាខាកសាងហើយម៉ៅតែម្នាក់ឯងនាងម្នាក់នោះចង់ធ្វើអីគេគេមិនឲ្យធ្វើឯងវាក្រមិនមានលុយធំដុំអីសិតតែរកកោតកហបណៈអីគេលោកយាយវិសាខាមិនឲ្យធ្វើដល់អញ្ចឹងប្រហែលដែរណា
ណាដូចគេម៉ៅដាច់ប្របាអ្នកបានគេអត់ម៉ៅដាច់ចឹងល្អណាបានរួមគ្នាធ្វើជារឿយរឿយធ្វើឆ្នាំនឹងលក់ដីមិនតាន់ចេញចាំឆ្នាំក្រោយទៀតចឹងតែឆ្នាំនឹងស្រូវមិនស្រូវបានឆ្នាំក្រោយបានទៅក៏ចូលហោហែចឹងតែណាកំឡុងសាមគ្គីគ្នាទាំងឲ្យទៅពុទ្ធបរិស័ទយើងនឹងបានសាមគ្គីគ្នាគង់ទៅហើយទេណាព្រោះមើលយើងមើលកណ្ដៀដែលពូនទៅជាដំបូកមួយបានមិនមែនយកទៅម្ដងដាក់មួយគីឡូឯណាមួយម៉ាត់កណ្ដៀនឹងបានប្រមាណម៉ាត់កណ្ដៀបានប៉ុណ្ណាដែរបានប៉ុនក្រមកលទេអត់បានទេប៉ុន្តែព្យាយាមរឿយរឿយចឹងទៅទីបំផុតទៅជាដំបូកមួយយ៉ាងធំទៅណាយើងឥឡូវនេះបើយើងគិតមើលគ្រាន់តែតែអ្នកផ្ដើមបុណ្យហ្នឹងដូចជានៅលើគេហ្នឹងតាព្រំសួននឹងភេរិយាហ្នឹង20000 20000មើលសិមងមកបរងបានមែនតាមបោថ្លៃមែនមកបរង20000ហ្នឹងអាប្រហែល20000ដាក់មកបរងក៏ប៉ុណ្ណេះបាទហ្នឹងហើយបើសិនជាម្នាក់តែ20000 20000ទៅចូលរួមគ្នាតែ1000នាក់អីទៅវាមិន1000ការុងដែរណាគោជាបំណុលទៅវាមិនកលាស់សាលាហ្នឹងទៅហើយណោះណាបច្ចុប្បន្នណានឹងចឹងណាគឺអ្វីអ្វីវាសម្រាប់បានពីឆន្ទៈរួមគ្នាសិនទៅរួមគ្នាឲ្យតែយើងមានឆន្ទៈរួមគ្នាធ្វើអ្វីអ្វីគង់តែបានសម្រាប់ណាទោះបីមានទ្រព្យសម្បត្តិច្រើនយ៉ាងណាក៏ដោយខ្វះឆន្ទៈរួមគ្នាអត់សុខសប្បាយទេមានលុយមានកាក់ក៏ប៉ុន្តែបើខ្វះឆន្ទៈរួមគ្នាឆ្លោះគ្នាទាស់គ្នាណាដូចជានៅបរទេសខ្លះនៅអាមេរិកកាំងអីនោះអាហ្នឹងសបោដុល្លារប៉ុន្តែខ្វះឆន្ទៈរួមគ្នាប៉ណ្ដឹងតែគ្នាវត្តអត់សុខឡើងតឡាកាទៅខ្មាស់ខ្មាស់តឡាកាអាមេរិកទៀតណាព្រោះយើងកាន់ពុទ្ធសាសនាដោះស្រាយគ្នាអត់បានមានរឿងឡើងតឡាកាមិនចេះខ្មាស់គេណោះនឹងថាយើងវាអត់លុយដែរវាអត់ដែរមិនសូវមានអីប៉ុន្តែមានតិចតួចមិនតោះគ្នាប្រសើរជាងមានទ្រព្យឲ្យឆ្លោះគ្នាទេដូចពាក្យដែលយើងធ្លាប់ឮថាសូវឲ្យចង្អៀតផ្ទះកុំឲ្យចង្អៀតចិត្តណានឹងមិនជាមានអីធំដុំក៏ពិតមែនប៉ុន្តែថាពុទ្ធបរិស័ទស្រុកខ្មែរយើងនឹងអាចដើម្បីមានកម្លាំងកាយមកជួយការងារនេះពេលតំណេអីហ្នឹងគឺថាមិនត្រូវចំណាយពេលវេលាតាមដានបដាល់អីពេកនោះទេណាឬក៏បៀប៉ោងអីហ្នឹងក៏រៀនលះបង់បើធ្លាប់ហើយហ្នឹងក៏ត្រូវតែលះបង់ព្រោះមិនមែនជាការចម្រើនសម្រាប់ពុទ្ធបរិស័ទយើងទេណាក្នុងនាមយើងជាពុទ្ធបរិស័ទទាំងអស់គ្នានឹងអបាយមុខគ្រប់ប្រការទាំងអស់គឺត្រូវតែលះបង់ណាសំបីតែច្បាប់រដ្ឋខ្លះហ្នឹងក៏គេមិនអោយលេងប៉ុន្តែហ្នឹងជាច្បាប់រដ្ឋមានកន្លែងខ្លះគេអនុញ្ញាតបើកកាស៊ីណូអីចឹងទៅមានកន្លែងគេបើកអោយប៉ុន្តែរឿងធัว
ក្នុងនាមជាពុទ្ធបរិស័ទហ្នឹងគឺថាអត់មានកន្លែងបើកឲ្យទេតែតែយើងអត់បានគិតគូរយូរយូរមកលេងក្នុងវត្តទៀតមកទៅភ្នំពេញអីហ្នឹងមើលឃើញទឹកទឹកទឹកសັບពិបុះហ្នឹងគ្មានការងារអីធ្វើអង្គុយលេងតាបៀណាដល់អញ្ចឹងទៅវាជាបោកជាបាល់ទីវត្តអារាមហ្នឹងវាទៅជាកន្លែងលេងគោរពបូជាអីមែនតែនទៅនៅខេត្តតាកែវអាចារ្យអាចារ្យសុំសិលឲ្យដាក់បៀមួយវងអញ្ចឹងទៅណាលេងជួសជួសក្បាលជង្គង់អញ្ចឹងទៅណាហើយលោកណែនចាំមកអង្គុយពីក្រោយដាក់យកដាក់ណាណាដល់យូរយូរទៅលោកណែនលេងដែរតែលោកតាថាមើលបរិគុណប្រកែដាក់មួយកណាមើលណាអញ្ចឹងវាទៅទាំងអស់តែគ្នាណាហ្នឹងវាអត់ការងារធ្វើទេណាយើងអត់អត់បង្វែរអាការដែលយើងទំនេរហ្នឹងមកសិក្សាពុទ្ធោសង្កេតពិនិត្យសិលសិក្ខាដែលយើងបានសិក្សាហ្នឹងវាទៅជាយកពេលវេលាហ្នឹងទៅលេងបៀងមុខព្រះហ្នឹងបណ្ដាលហើយណាសំនៀងល្អហើយញាតិញោមនៅស្រុកខ្មែរយើងយ៉ាងហោចណាស់ក៏ពេលចាស់ទៅនឹងមានធัวមានអាស្ដាប់មានវត្តអារាមនិមន្តប្រសង់ពេលណាក៏បានទាំងនៅបរទេសគេសម្បូរដោយធនធានមែនប៉ុន្តែបើគិតពីរឿងបុណ្យកុសលចាញ់ញាតិញោមនៅស្រុកខ្មែរទេមើលបុណ្យម្ដងម្ដងឃើញប្រសង់ច្រើនអាត្មាទៅតែមួយខែមួយខែអាត្មាកំសត់ណាធ្លាប់នៅស្រុកខ្មែរធ្លាប់ឃើញលោកច្រើនណោះណែដល់ទៅនោះយើងកាលបនមកផ្ទះលោកមួយអង្គពីរអង្គណែហើយមានទៅសុបាយអីយើងធ្លាប់សុបាយជាមួយប្រសង់ច្រើនអញ្ចឹងហើយបានជាអ្នកបរទេសហ្នឹងសំលុយទុកមកធ្វើបនមកស្រុកខ្មែរយើងណែហើយតែស្រួលស្រួលស្លាប់ទៅហ្នឹងអត់បាននៅស្ដាប់លោកសូត្រមន្តទេចិត្តស្លាប់អីហ្នឹងជួនកាលកូនចៅគេយកទុកដាក់នៅមន្ទីរពេទ្យឲ្យពេទ្យមើលគ្មានពីណាទៅមើលទេកំសត់ណាអាត្មាធ្លាប់ទៅជួបជួបជីតាម្នាក់នៅនឹងម៉ែល4ហ្នឹងណាទៅដល់គាត់ដេកពេ2ឆ្នាំហើយគាត់មិនថាដេកពេ2ឆ្នាំហើយគាត់ដេកពេតាំងពីគាត់នៅដើរបានលំមលំមគាត់ឈឺហើយកូនយកទៅវិស្រុកខ្មែរទៅដល់អាត្មាសួរញោមនៅសម្រាប់ពេតហ្នឹងអស់រយៈកាលប្រហែលហើយគាត់ឆ្លើយប្រាប់ថាខ្ញុំកណាជាប់គុកងងឹតនឹង2ឆ្នាំហើយគាត់និយាយបដើយំបដើទេអូហ្នឹងហ่ะព្រោះអត់មានបងប្អូនញាតិមិត្តខ្មែរណាទៅលេងនៅជាមួយពេទ្យជាងការពេទ្យខ្មែរហ្នឹងមានតែម្នាក់ពីរនាក់អីចឹងក្រៅពីហ្នឹងសិស្សពេទ្យពួកបរទេសហើយគាត់និយាយថាម៉េចអត់ចេះភាសាហើយគាត់និយាយបដើយំបដើគាត់ថាគាត់ជាប់គុកងងឹតនឹង2ឆ្នាំហើយគាត់ថាបើដឹងតែអញ្ចឹងគាត់មិនទៅទេគាត់បើដឹងតែអញ្ចឹងខ្ញុំកណាមិនមកទេគុណចាស់ហើយឥឡូវនឹងសុំគេទៅស្រុកខ្មែរវិញក៏គេមិនឲ្យទៅណែហើយម៉ែសួរថាចុះកូនអត់ដែរមកមើលទេពីមុនគេធ្លាប់មើលមកអាទិត្យមកម្ដងអីចឹងតែឥឡូវវិញការមួយខែគេមិនតាន់មកម្ដងផងណែនៅមើលតែពេតអញ្ចឹងទៅអញ្ចឹងបានថាដឹងបានដឹងណោះណែដឹងបានដឹងណែណែដឹងបានដឹងអញ្ចឹងបានអាត្មាឃើញគាត់អញ្ចឹងទៅបានអាត្មានឹកឃើញដល់ជីដូនជីតាអាត្មាគ្រប់ទាំងអស់ខាងកងខាង
ហើយនឹងគឺថាមុននឹងគាត់ស្លាប់ទៅនឹងញាតិញោមចាស់ចាស់ក្នុងភូមិនឹងមកសូត្រធម៌រហូតដល់គាត់លាចាកលោកទៅតែនេះមានធម៌ជូនដំណើររហូតណែនៅនោះតែទឹកទឹកចិត្តងប់នឹងគេឈប់ឲ្យដេកអាក្នុងពេលនឹងគេរុញចូលទៅកន្លែងសម្រាប់ងប់បណ្ដោយណាបានពុទ្ធោអរហង្គឯណាមកអញ្ចឹងបានថាអត់មានឱកាសឯណាល្អជាងស្រុកខ្មែរយើងនឹងទៀតទេសម្រាប់បុណ្យកុសលសម្រាប់ជីវិតដែលចាស់ទៅណាគួរពេញចិត្តហើយណាយើងអាហារបរិភោគអីហ្នឹងក៏ល្មមតែរសបានហើយជីវិតតែមានតិចយ៉ាងនេះក្រៅពីការសន្សំបុណ្យកុសលហ្នឹងអត់មានអីប្រសើរជាងនឹងទៀតទេណាតែហើយទៅអស្ចារ្យអីសម្បត្តិនៅក្នុងលោកនេះប៉ុណ្ណឹងសំបីសម្បត្តិនៅក្នុងទេវតាហ្នឹងក៏មិនអាចញ៉ាំងសត្វលោកឲ្យរួចផុតពីសេចក្តីទុក្ខបានដែរអញ្ចឹងមានតែពធតែជានៃយានិកធរប្រសើរគង់គោះរបស់ព្រះសម្មាសម្ពុទ្ធនឹងដែលយើងស្ដាប់យើងអាស្រ័យទៅចម្រើនគុណធម៌ចម្រើនការយល់ដឹងទៅយើងពិតជាឃើញថាតើក្នុងលោកនេះយ៉ាងម៉េចសេចក្តីសុខពិតប្រាកដនឹងយ៉ាងណាណាយើងពិតជាលែងសម្គាល់នៅរបស់អសារៈនឹងថាមានសារៈទៀតហើយតែអញ្ចឹងបុណ្យថ្ងៃនឹងហៅថាបុណ្យប្រសាមគ្គីមិនមែនប្រាក់នឹងចេះសាមគ្គីទេសំខាន់គឺម្ចាស់ប្រាក់នឹងសាមគ្គីទេណាញាតិញោមអ្នកម្ចាស់ទ្រព្យម្ចាស់ប្រាក់នឹងឯងដែលយកមកនឹងចេះសាមគ្គីគ្នាអ្នកយកមកក៏ដោយសទ្ធាពុទ្ធបរិស័ទគណៈកម្មការប្រសង់អ្នកកសាងនឹងក៏ចាត់ចែងដោយល្អទៅក៏ញ៉ាំងសេចក្តីជ្រះថ្លារបស់ម្ចាស់ទ្រព្យនឹងបានស្រួលមិនកាត់រឿងមិនកាក់រាវទៅគង់តែរីកចម្រើនហើយត្រូវត្បិតថាវាមិនលឿនមែនក៏ប៉ុន្តែចេញដំណើរទៅនឹងសន្សំសន្សំទៅគង់តែហើយទេណាហើយជាងនេះទៅទៀតការសាមគ្គីគ្នានឹងក៏ជារឿងមួយលំបាកធ្វើដែរណាទេអ្វីត្បិតថាជាពាក្យដែលយើងធ្លាប់និយាយថាសាមគ្គីរស់បែកបាក់សាមគ្គីស្លាប់យើងត្រូវតែសាមគ្គីប៉ុន្តែធម៌សាមគ្គីនឹងវាត្រូវកើតឡើងដោយការលះបង់ទេយើងដែលអាចសាមគ្គីគ្នានៅក្នុងវត្តអារាមបាន